នេះជាសៀវភៅមេរៀនជីវិតដែលរៀបរៀងដោយលោកគ្រូអក្យបណ្ឌិតធម្មាចារ្យបុត្រសវង្សបែបសិបពីរដឹងថាងងឹតត្រូវរកប្រទីបកាលបើភាពងងឹតគឺអវិជ្ជានៅតែគ្របសង្កត់ជីវិតការប្រព្រឹត្តបុត្រជានៅមានខុសកំហុសដែលកើតឡើងដោយភាពងងឹតនោះឯងធ្វើឲ្យជីវិតរឹតតែសៅហ្មងថែមទៅទៀតប្រៀបដូចមនុស្សដែលដើរក្នុងទីងងឹតរមែងផ្លាត់ផ្លាតដួលបោកបានដោយងាយ កាលបើដួលនាំឲ្យប្រឡាក់ឬគ្រោះថ្នាក់បាក់ដៃបាក់ជើងធ្វើឲ្យរាងកាយសៅហ្មងឬទ្រុឌទ្រោមដូច្នោះឯងព្រះគាថាធម្មបទជរិយវគ្គកោនុហាសោកិមានន្តោនិច្ចំបច្ចលិតេសតិអន្តការេអ្នកអោណត្ថាបតិបង្អ្នកវេសថាកាលបើលោកសន្និវាត្រូវភ្លើងមានរិយកៈជាដើមឆេះទ្រលោមជានិច្ចម្តេចក៏អ្នកសោយម្តេចក៏អ្នកត្រេកត្រអាលទៅបាន អ្នកទាំងឡាយត្រូវងងឹតគឺអវិជ្ជារួបរត់ហើយម្តេចឡើយក៏មិនស្វែងរកប្រទីបគឺប្រាជ្ញា